OK បាទនេះគឺជាបញ្ហាដង្កូវដួងស៊ីបាទស៊ីគល់ចន្ទីបាទគឺវាបង្ហាញសញ្ញាច្បាស់បែបនេះបាទនេះគឺជាកាកសំណល់របស់វាអញ្ចឹងនៅពេលឃើញសញ្ញាបែបនេះគឺយើងមិនពិបាកវិនិច្ឆ័យទេបាទបើសិននេះវាត្រឹមតែហូរជ័រតិចតិចគឺយើងពិបាកសន្និដ្ឋានមិនដឹងថាវាជាបញ្ហាដង្កូវឬក៏បញ្ហាជំងឺតែបើបែបនេះគឺច្បាស់100%គឺដង្កូវដួងបាទអញ្ចឹងដើមនេះរៀងធន់ធ្ងរបាទវាកើតរៀងយូរដែរហើយអញ្ចឹងឃើញកន្លែងនឹងមួយកន្លែងនៅខាងនេះមានមួយកន្លែងដែរបាទហើយនៅតាមរឹសបាទតាមរឹសក៏មានដែរនេះគឺសិតតែដើមរបស់វាបាទនេះក៏អញ្ចឹងដែរអញ្ចឹងបញ្ហាដង្កូវដួងស៊ីតាមរឹសនេះវាអាចបង្កឲ្យខ្សោយបាទវាស៊ីខាងណាគឺវាខ្សោយខាងហ្នឹងដើមហ្នឹងបាទអញ្ចឹងពេលណាស៊ីរឹសខាងហ្នឹងអញ្ចឹងមែកដែលនៅខាងហ្នឹងគឺវានឹងខ្សោយកម្លាំងបាទតែបើបញ្ហាដួងវាស៊ីកលឹងគួរបែបនេះបាទករណីដែលវាស៊ីកលឹងជំវិញហើយបាទដើមនឹងខ្សោយទាំងមូលតែម្ដងបាទខ្សោយដងដើមទាំងស្រុងបាទហើយឈាននឹងងាប់ដើមបាទអាចឈានទៅដល់បញ្ហាងាប់ដើមតែម្ដងអញ្ចឹងទាមទារឲ្យបងប្អូនធ្វើការព្យាបាលឲ្យបានទាន់ពេលបាទកុំទុកឲ្យវាធ្ងន់ធ្ងរទៅកាលណាធ្ងន់ធ្ងរគឺយើងកែលែងបានបាទអញ្ចឹងមើលទៅមើលស៊ីទៅបានមួយខាងអីចឹងទៅវានៅសល់សបកមួយខាងអាហ្នឹងអត់អីទេយើងអាចធ្វើការព្យាបាលទៅយូរទៅវានឹងធ្វើការបាទដុះកោសិកាថ្មីវាអាចដុះសាច់មកជាប់មកវិញបាទចន្ទីយើងវាអាចបាទទទួលបានសុវត្ថិភាពវិញបាទអញ្ចឹងក្នុងករណីនេះគឺយើងត្រូវតែធ្វើការឆ្កឹះបាទតាមរកដង្កូវដួងឲ្យឃើញបាទឆ្កឹះយ៉ាងណាគឺឲ្យទួលរូងដែលវាស៊ីនឹងបាទវាស៊ីដល់ដំណាឆ្កឹះឲ្យអស់ឲ្យទួលដល់សាច់ដែលនៅល្អតែម្ដងបាទហើយយើងឆ្កឹះយកដួងអីឲ្យអស់ហើយយើងធ្វើការប្រមូលនៅកាកសំណល់ហ្នឹងយកមកដុតទៅចោលបាទព្រោះនៅក្នុងកាកសំណល់ហ្នឹងគឺវាមានពងរបស់ដង្កូវដួងនៅហ្នឹងតែកាលណាយើងយកទៅដង្កូវដួងចេញនៅសល់ពងវាគឺវានឹងញាស់មកសារជាថ្មីបាទគឺជារឿងមួយដែលបង្កើតបញ្ហាឡើងវិញបាទអញ្ចឹងទេគឺយើងត្រូវតែសម្អាតនៅកាកសំណល់នឹងផងដែរហើយបន្ទាប់ពីយើងធ្វើការសម្អាតហើយគឺយើងត្រូវតែធ្វើការប្រើប្រាស់នៅថ្នាំជំងឺក៏ដូចជាថ្នាំកម្ចាត់សត្វល្អិតបាទលាបទៅលើស្នាមរបួសហ្នឹងដើម្បីឲ្យរបួសហ្នឹងវាឆាប់ជាសះស្បើយមកវិញក៏ដូចជាការពារពពួកសត្វល្អិតបាទមេរបស់ដង្កូវដួងហ្នឹងមកប៉ងសារជាថ្មីបាទអញ្ចឹងគឺយើងធ្វើបែបនេះទើបអាចព្យាបាលបានជោគជ័យបើសិនជាយើងមិនបានអនុវត្តបែបនេះទេគឺអាចប្រឈមនឹងការកកើតឡើងវិញបាទឥឡូវយើងចាប់ផ្ដើមធ្វើការឆ្កឹះរកមើលបាទនេះគឺជាលទ្ធផលនៃការឆ្កឹះរកបាទយើងឆ្កឹះឲ្យស្អាតមកបាទនេះឆ្កឹះរកឃើញទេនេះបាទប្រហែលជាយើងចាក់ទៅវាបែកបាទហើយអានេះយើងឆ្កឹះទៅគឺយើងឃើញមួយតូចទេបាទបាទហើយអានេះបាទវាអត់ទាន់ស៊ីចូលទៅដល់ដងដើមទេគឺវាស៊ីតាមរឹសដែរបាទរៀងធំបាទនេះគឺបាទចឹងអានេះបើសិនជាយើងទុកវាគឺវានៅស៊ីបន្តបាទគ្រោះថ្នាក់បំផុតបាទពេលដែលវាស៊ីរឹសនឹងអស់គឺវានឹងចូលទៅដងដើមនឹងតែម្ដងបាទគឺវាស៊ីគល់បាទអញ្ចឹងបើសិនជាយើងទុកប្រហែលជា2 3ខែអីដើមចន្ទីយើងចាប់ដើមក្រហមស្លឹកបាទក្រហមស្លឹកហើយយើងឆ្កឹះមើលគឺអាចនឹងហួសពេលបាទព្រោះថាវាស៊ីជុំវិញអស់ហើយបានធ្វើឲ្យចន្ទីរបស់យើងវាក្រហមស្លឹកហើយនៅខាងនេះឃើញមានមួយទៀតអញ្ចឹងយើងឃើញថាវត្តមានវាទើបតែកើតមានតិចតិចបាទវាទើបតែកើតមានអញ្ចឹងមួយកន្លែងមានមួយទេបាទអញ្ចឹងយើងធ្វើការឆ្កឹះសម្អាតឲ្យទល់រូបមកវាហើយយើងចាប់ផ្ដើមកម្ចាត់ដង្កូវនេះហើយយើងបាញ់ថ្នាំជំងឺនិងថ្នាំសត្វអត់ចូលតែម្ដងបាទ OK អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណេះបើសិនជាមានចម្ងល់អាចជជែកសួរបន្ថែមបានបាទតាមរយៈលេខទូរស័ព្ទក៏ដូចជា Telegram បាទអរគុណដែលតាមដានទស្សនាវីដេអូពីដើមដល់ចប់។